សូមជម្រាបសួរដល់មិត្តភក្តិទាំងអស់គ្នានៅក្នុងសង្គម Facebook ជាទីនឹករលឹកណាសូមផ្ញើក្តីនឹករលឹកនិងក្តីស្រឡាញ់ពីចម្ងាយណាក្នុងថ្ងៃនេះដែរគឺបង្កើតឃ្លីបនេះឡើងគឺចង់និយាយចំពោះថ្ងៃបុណ្យ14កុម្ភៈណាថ្ងៃ14កុម្ភៈគឺជាថ្ងៃរំលឹកនៃក្តីស្រឡាញ់ទូទៅណាហើយខ្ញុំមិនទាន់ដល់ថ្ងៃទេក៏ប៉ុន្តែខ្ញុំចង់ surprise ខ្ញុំសូមមករំលឹកក្តីស្រឡាញ់ចំពោះមិត្តទាំងអស់គ្នាឲ្យបានមុនគេណាហើយឃ្លីបមួយនេះគឺខ្ញុំបែកពីបងប្អូនយូរបន្តិចហើយណាពីមិត្តភក្តិយូរបន្តិចហើយពីព្រោះខ្ញុំដល់ម៉ោងខ្ញុំត្រឡប់ចូលទៅធ្វើការវិញហើយមករយៈពេលនេះខ្ញុំការងារខ្ញុំ slow ណា slow គឺបានន័យថាយឺតយ៉ាវអត់មានការងារធ្វើទេនឹងថាក្រុមហ៊ុននឹងគេអត់ទាន់មានកម្មង់អត់មាន order អីអញ្ចឹងគេផ្អាកយើងមួយរយៈសិនហើយឥឡូវហ្នឹងដល់ពេលដែលគេហៅយើងចូលធ្វើវិញហើយអញ្ចឹងហើយខ្ញុំអត់មានពេលច្រើនសម្រាប់ជួបអ្នកទាំងអស់គ្នានៅថ្ងៃទី14កុម្ភៈអីទៀតមើលទៅហើយអញ្ចឹងហើយខ្ញុំសូមជូនពរអ្នក early បន្តិចហើយណាគឺមុនថ្ងៃ14កុម្ភៈហើយអត់មានកាដូអីឲ្យទេណាកាដូដែលខ្ញុំមានចំពោះមិត្តភក្តិទាំងអស់គ្នាគឺក្តីស្រឡាញ់ដោយស្មោះស្ម័គ្រណាគឺស្រឡាញ់ចំពោះមិត្តភក្តិទាំងអស់គ្នាធំធំណាហើយថ្ងៃនេះគឺខ្ញុំសូមផ្ញើក្តីស្រឡាញ់ដល់របស់ខ្ញុំណាសូមរំលឹកក្តីស្រឡាញ់និងផ្ញើក្តីស្រឡាញ់របស់ខ្ញុំចំពោះអ្នកម្ដាយរបស់ខ្ញុំនិងកូនកូនរបស់ខ្ញុំហើយសូមផ្ញើក្តីស្រឡាញ់របស់ខ្ញុំចំពោះមិត្តភក្តិណាធំធំណាសូមផ្ញើក្តីស្រឡាញ់រំលឹកក្តីស្រឡាញ់របស់ខ្ញុំទៅដល់ប្រទេសកម្ពុជាដែលខ្ញុំនឹកជារៀងរាល់ថ្ងៃណាហើយនឹងសូមផ្ញើក្តីស្រឡាញ់ចំពោះបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ដែលរស់នៅក្នុងប្រទេសកម្ពុជាណាសូមបងប្អូនតស៊ូនិងក្រោកឈរឡើងដើម្បីទាមទារយកសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យរបស់យើងណាសូមមានឆន្ទៈស្រឡាញ់ជាតិនិងស្នេហាជាតិណាហើយក្នុងឱកាសនេះដែរគឺខ្ញុំចង់ជម្រាបដល់បងប្អូនយុវវ័យណាឲ្យបានជ្រាបច្បាស់ពីរឿងនៅបុណ្យនៃក្តីស្រឡាញ់ណាតាមការពិតមួយរយៈកន្លងមកកាលដែលចំនួនខ្ញុំនៅយុវវ័យខ្ញុំអត់នៅស្រុកខ្មែរខ្ញុំអត់បានដឹងជ្រួតជ្រាបច្បាស់ពីថ្ងៃបុណ្យនៃក្តីស្រឡាញ់នេះទេណាថ្ងៃទី14កុម្ភៈគឺជាថ្ងៃបុណ្យនៃក្តីស្រឡាញ់ណាសម្រាប់ប្រទេសគេណាហើយប៉ុន្តែសម្រាប់ប្រទេសខ្មែរវិញយកថ្ងៃទី14កុម្ភៈនោះទៅនិយាយថាគឺជាថ្ងៃបុណ្យសង្សារគឺយើងរំលឹកក្តីស្រឡាញ់ចំពោះអ្នកដែលមានគូសង្សារតែប៉ុណ្ណោះណាហើយចំពោះអ្នកដែលមនុស្សទូទៅអត់មានអត្ថន័យទេប៉ុន្តែថ្ងៃនេះខ្ញុំសូមជម្រាបបងប្អូនឲ្យបានដឹងណាថ្ងៃទី14កុម្ភៈនេះគឺជាថ្ងៃវប្បធម៌របស់គេគឺជាថ្ងៃរំលឹកនៃក្តីស្រឡាញ់គឺរំលឹកនៃក្តីស្រឡាញ់ទូទៅណាក្តីស្រឡាញ់របស់ម្ដាយចំពោះកូនរបស់កូនចំពោះម្ដាយរបស់បងចំពោះប្អូនណាក្តីស្រឡាញ់ចំពោះគ្រួសារចំពោះមិត្តភ័ក្តិនិងក្តីស្រឡាញ់ចំពោះប្តីប្រពន្ធក្តីស្រឡាញ់ចំពោះមនុស្សដែលយើងស្រឡាញ់គឺជាថ្ងៃ14កុម្ភៈនេះហើយគឺជាថ្ងៃដែលគេរំលឹកនៃក្តីស្រឡាញ់ចំពោះគ្នាណាដូចជាថ្ងៃសិទ្ធិនារីអញ្ចឹងណាគឺគេប្រារព្ធគេមានថ្ងៃគេកំណត់ថាដល់ថ្ងៃសិទ្ធិនារីថ្ងៃទីប៉ុន្មានថ្ងៃទី8មិនិនាអីអញ្ចឹងគេប្រារព្ធឡើងអញ្ចឹងគឺចំពោះស្ត្រីទូទៅនៅលើពិភពលោកណាហើយថ្ងៃទី14កុម្ភៈនេះក៏អញ្ចឹងដែរណាគឺគេប្រារព្ធឡើងដើម្បីរំលឹកណារំលឹកនៃក្តីស្រឡាញ់ទូទៅណារបស់យើងចំពោះអ្នកដែលយើងស្រឡាញ់មិនមែនចំពោះមនុស្សបុគ្គលតែម្នាក់ចំពោះស្នេហានោះទេណាសូមបងប្អូនកុំច្រឡំហើយកាលជំនាន់ខ្ញុំនៅរៀនខ្ញុំអត់ទាន់បានជ្រួតជ្រាបថាដល់ប៉ុណ្ណឹងទេក្រោយមកខ្ញុំនៅប្រទេសកាណាដាបានខ្ញុំឮដំណឹងគេផ្សាយតាមវិទ្យុណាគេផ្សាយតាមវិទ្យុនិងព័ត៌មានផ្សេងៗដែលគេแชร์មកឃើញថាបងប្អូនយុវវ័យនៅស្រុកខ្មែរគិតថាថ្ងៃបុណ្យសង្សារនេះគឺជាថ្ងៃថ្ងៃបុណ្យសង្សារអីថ្ងៃបុណ្យនៃក្តីស្រឡាញ់នេះគឺជាថ្ងៃបុណ្យសង្សារណាថ្ងៃ14កុម្ភៈនេះគឺជាថ្ងៃបុណ្យសង្សារហើយគឺជាថ្ងៃដែលបញ្ជាក់ណាបញ្ជាក់ទឹកចិត្តស្មោះរបស់ខ្លួនចំពោះមនុស្សដែលយើងស្រឡាញ់ណារហូតដល់ហ៊ានបូជាកាយណាបូជាកាយបូជាចិត្តឲ្យគេទៀតណាគឺខុសហើយមិនមែនទេបងអូនកុំច្រឡំអីថ្ងៃ14កុម្ភៈនេះគឺគេរំលឹកឡើងដើម្បីរំលឹកនៃក្តីស្រឡាញ់ទូទៅណាហើយគេអត់មានបាននិយាយថាគឺជាថ្ងៃដែលគេផ្ដល់ខ្លួនប្រាណឬក៏ណាត់គ្នាដើម្បីក្រេបទឹកឃ្មុំអីទេណាមិនមែនទេកុំឲ្យយល់ច្រឡំអីសូមបងប្អូនយុវវ័យស្ដាប់សម្ដីបងឲ្យច្បាស់ណាថ្ងៃនេះគឺគេក្រាន់តែប្រារព្ធឡើងដើម្បីរំលឹកនៃក្តីស្រឡាញ់ទូទៅហើយគេធ្វើគឺគេទិញកាដូ
ឲ្យគ្នាទៅវិញទៅមកណាទិញកដោឲ្យមនុស្សដែលយើងស្រឡាញ់មិនថាតែសង្សារទេគឺម្ដាយឪពុកបងប្អូនប្រពន្ធកូនអីឲ្យតែគេស្រឡាញ់គេទិញផ្កាឬក៏គេទិញរបស់អនុស្សាវរីយ៍ឲ្យគ្នាណាឬក៏គេហៅណាត់គ្នាទៅញ៉ាំបាយតែប៉ុណ្ណឹងទេគឺអស់ហើយគឺគេអត់មានធ្វើកម្មវិធីអីផ្សេងផ្សេងទេដោយតែបងប្អូនយុវវ័យគិតនោះទេណាចឹងហើយសូមបងប្អូនកុំឲ្យវប្បធម៌នេះយកទៅបំពុះបំពុលប្អូនខាងផ្នែកផ្លូវខុសអីណាហើយក៏សូមអំពាវនាវដល់ប្អូនប្រុសប្រុសដែរណាសូមកុំយកលេសក្នុងឱកាសនេះធ្វើបាបមនុស្សស្រីដែលយើងស្រឡាញ់អីបើសិនជាប្អូនធំប្អូនមានការងារធ្វើប្អូនមានប្អូនឃើញមើលឃើញថាអនាគតហើយណាអានឹងប្អូនអាចធ្វើអីបានធ្វើចោះប៉ុន្តែបើចំពោះប្អូនប្អូនយុវវ័យណាក្មេងខ្ចីណានៅក្នុងការសិក្សាណាសូមប្អូនកុំឲ្យគិតធ្វើអ្វីផ្ដេសផ្ដាសអីណាអានឹងបងគ្រាន់តែសុំទេហើយពីព្រោះអីពីព្រោះបើយើងធ្វើអញ្ចឹងទៅយើងហាក់បីដូចជាធ្វើបាបមនុស្សស្រីដែលយើងស្រឡាញ់ណាពីព្រោះយើងមិនអាចចិញ្ចឹមខ្លួនឯងបានទេយើងនៅសុំលុយឪពុកម្ដាយចាយណាអនាគតយើងនៅវែងឆ្ងាយណាអញ្ចឹងហើយយើងកុំបំផ្លាញអនាគតមនុស្សស្រីដែលយើងស្រឡាញ់អីហើយបើមានសម្ដីអីខុសឆ្គងឲ្យបងសូមអភ័យទោសផងណាពីព្រោះរឿងរ៉ាវធម្មជាតិស្នេហាគ្មានអ្នកណាគេចផុតទេណាប៉ុន្តែគ្រាន់ថាយើងត្រូវតែមានសតិអារម្មណ៍ដើម្បីដាស់តឿននោះទើបស្នេហាមិនអូសទាញយើងណាហើយសូមនិយាយមកចំណុចទៀតគឺកន្លងមកខ្ញុំផុសរូបភាពណារូបភាពរូបថតរបស់ខ្ញុំទេតែខ្ញុំថតទឹករូបថតខ្ញុំហូរទឹកភ្នែកយំហើយមានមិត្តភក្តិមួយចំនួនខមមិនមកខ្ញុំថាតើខ្ញុំសម្រក់ទឹកភ្នែកនៅក្នុង Facebook នឹងដើម្បីចង់ឲ្យបុរសម្នាក់នោះឃើញឬយ៉ាងម៉េចហើយខ្ញុំក៏ឆ្ងល់ខ្លួនឯងដែរថាមិនដឹងថាបុរសណាទេខ្ញុំអត់មានបុរសណានៅក្នុងដួងចិត្តខ្ញុំឬក៏នៅក្នុងបេះដូងខ្ញុំហើយចង់បង្ហោះប្រាប់គេនៅក្នុង Facebook ទេណានឹងខ្ញុំសូមជម្រាបបងប្អូនឲ្យដឹងណាការដែលខ្ញុំស្រក់ទឹកភ្នែកបង្ហោះនោះគឺខ្ញុំគ្រាន់តែថាខ្ញុំនឹកស្រុកណាខ្ញុំមានបញ្ហាបែកម៉ែបែកកូនបែកបងបែកប្អូនខ្ញុំនឹកស្រុកនឹកទេខ្ញុំហើយថាសួរថាចុះបើនឹកស្រុកដល់ថ្នាក់ដេកយំអញ្ចឹងហេតុអីមិនទៅលេងឥឡូវហ្នឹងខ្ញុំចង់ទៅលេងណាតែខ្ញុំទៅលេងមិនបានពីព្រោះខ្ញុំរងចាំធ្វើប៉ាសពតកាណាដាណាខ្ញុំបានសញ្ជាតិហើយប៉ុន្តែគេអត់ទាន់បានផ្ញើកដាស់សញ្ជាតិនោះមកឲ្យទេរងចាំដល់ខែ6ខែ7ណោះអញ្ចឹងហើយខ្ញុំត្រូវតែរងចាំណាពីព្រោះប៉ាសពតខ្ញុំ expire ហើយអញ្ចឹងហើយខ្ញុំផុសរូបថតនោះណាគឺខ្ញុំនឹកស្រុកខ្ញុំយំខ្ញុំឈឺចាប់ខ្ញុំនឹកបងនឹកប្អូននឹកម្ដាយនឹកឪពុកខ្ញុំទេហើយកុំច្រឡំថាខ្ញុំនឹកខ្ញុំយំបង្ហូរទឹកភ្នែកព្រោះតែសង្សារណាបងប្អូនមួយចំនួនសូមកុំឲ្យមានអារម្មណ៍បែបនេះទៀតខ្ញុំសូមជម្រាបថាខ្ញុំអត់មានស្នេហាទេហើយក៏សូមនិយាយចំពោះមិត្តភ័ក្តិនៅក្នុងសង្គម Facebook ទាំងអស់ណាទាំងប្រុសទាំងស្រីណាមិត្តប្រុសមិត្តស្រីទាំងអស់ណាគឺខ្ញុំស្រឡាញ់ស្មើស្មើគ្នាណាគឺស្រឡាញ់ក្នុងនៃមិត្តភាពទេខ្ញុំអត់ដែលមើលអ្នកណាក្នុងផ្លូវអ្វីទាំងអស់ណាហើយមិត្តក៏ត្រូវយល់សម្ដីខ្ញុំនៅក្នុងថ្ងៃនេះឲ្យបានជាក់ច្បាស់ដែរណាគឺស្រឡាញ់នៅក្នុងនៃមិត្តភាពខ្ញុំមិនមានស្នេហាអីទេគឺអាយុកាលខ្ញុំហួសការឈឺចាប់ព្រោះស្នេហាហើយណាខ្ញុំមិនបង្ហូរទឹកភ្នែកព្រោះស្នេហាប្រាប់ពិភពលោកឲ្យគេសើចចំអកខ្ញុំទេណាបើកាលពី10ឆ្នាំមុនខ្ញុំនៅជាយុវវ័យណាខ្ញុំអាយុ18 19 20អីអាហ្នឹងមែនណាខ្ញុំធ្លាប់បង្ហូរទឹកភ្នែកព្រោះស្នេហាមែនណាហើយក៏ខ្ញុំអត់មិនមែនអ្នកខ្លះបើសិនខ្ញុំនិយាយពាក្យហ្នឹងថាហេតុអីបានហ៊ាននិយាយប្រាប់គេអត់ខ្មាស់គេចាខ្ញុំប្រាប់ថាខ្ញុំអត់ខ្មាស់គេទេពីព្រោះជីវិតនេះជាធម្មជាតិរបស់មនុស្សណាអត់មានអ្នកណាអាចគេចផុតបានទេណាជីវិតស្នេហាជីវិតយុវវ័យបើអ្នកណាគេចផុតពីចំណុចនោះគឺខុសប្លែកពីធម្មតាហើយណាស្នេហាគឺជាជីវិតរបស់យុវវ័យណាវាមានភាពល្វីងជូរចត់គឺមនុស្សម្នាក់ម្នាក់ផ្អែមល្ហែមណាគឺមនុស្សម្នាក់ម្នាក់ជាមិនផុតទេណាដូច្នេះហើយទោះបីជាខ្ញុំនិយាយថាជីវិតខ្ញុំអត់ស្នេហាអានឹងគឺខ្ញុំនិយាយក្បត់នឹងឧត្តមគតិខ្លួនឯងហើយខ្ញុំនិយាយកុហកមិត្តភក្តិហើយណាប៉ុន្តែខ្ញុំអត់និយាយកុហកមិត្តភក្តិទេអ្វីដែលខ្ញុំមានគឺខ្ញុំនិយាយណាកាលពី10ឆ្នាំមុនជាងខ្ញុំធ្លាប់សម្រក់ទឹកភ្នែកព្រោះស្នេហាមែនហើយសូមមិត្តនៅក្នុងเพจខ្ញុំឈប់ខមមិនរឿងនេះទៀតទៅណាហើយពេលដែលខ្ញុំមានអារម្មណ៍ថាខ្ញុំពិបាកចិត្តពិបាកអីខ្ញុំមិនមែនពិបាកចិត្តរឿងស្នេហាទេណាកុំច្រឡំណាកាលពី10ឆ្នាំមុនខ្ញុំអាចពិបាកចិត្តរឿងនេះមែនប៉ុន្តែឥឡូវខ្ញុំមានគ្រួសារខ្ញុំមានកូនខ្ញុំចាស់ទុំហើយណាខ្ញុំចាស់ចិត្តខ្ញុំចាស់កណិតហើយខ្ញុំហួសសម័យកាលដែលខ្ញុំសម្រក់ទឹកភ្នែកព្រោះស្នេហាព្រោះប្រុសទៀតហើយអត់មានទៀតទេណាអញ្ចឹងឈប់ខមមិនមកខ្ញុំនៅពាក្យពេចបែបនេះទៀតទៅខ្ញុំអត់ចូលចិត្តទេណា
nâng khi nhóm xong chùm riêng hay cả đây khi nhóm ai đồng bộ miên tới bọn bọn này miên tục còn vào rừng xin này ha chạy đây chìm friend bọc nhóm mật bọc nhóm không phải cần lòng mốc bị bố khi nhóm mà nặt kê ná bị bố khi nhóm mà nặt kê ca đây khi nhóm nực nông vây nó khi nhóm có thuộc chứ chạp đôi kê đai hay chẳng hay khi nhóm khơi khi nhóm chứ chạp ná khi nhóm khmên khi nhóm bọc bị sao tê ná khi nhóm tựa rong là ca chứ chạp chẳng hay khi nhóm con đã chui luôn lôm khi nhóm tại tai bẩn nó không niêm chì mà nó sẽ đây đôi khi nhóm ná khi nhóm mình mên ở chìa cừu xin này ha ấy tê ná bẩn con tha không niêm khi nhôm chỉ sợi mà nè đai hai khi nhôm có thọp cho lòng cạn là ca chứ chạm nút đôi khi niên chẳng hai khi nhôm chơi tại ao là bồ miên ta không mây đôi khi niên á chặt tục đôi chỉ ôn sợi rồi bọc nhôm tai bẩn nó na hai chẳng hai xong cầm ao vậy mất phe từng ao khi niên miên là chầm nạp ở rắm bạn đi tiện mà lời khi nhôm na cứ kho hai hai khi nào cả ní khi nhôm xong chầm đẹp lia mất từng ao khi niên hai bọn này cái đây sờ lánh khi nhôm ăn miên là cả đầu ấy ao mất phe từng ao khi niên tên na bị pro mất chân ăn pe na ọt miên ấy ao tê cứ miên tại chất na sông nhà chất này cái đây sờ lánh rum lực đoàn mật tặng ọc nia tu tơ na cứ thông thông na sma sma nia tiếng pro tiếng ok chấm riệp bye.